គឺតែតែបង្ខំនឹងឯងនេះលោកគិតថាវាជាមធ្យោបាយដែលល្អមែនទេដែលលោកទៅបង្ខំកូនប្រុសរបស់លោកឲ្យមកភ្ជាប់ពាក្យជាមួយនឹងកូនស្រីរបស់ខ្ញុំដោយចិត្តរបស់គេកំពុងតែនៅជាមួយនឹងស្រីផ្សេងនោះហើយបើសិនជាវាមានអ្វីកើតឡើងតើលោកមានអ្វីដើម្បីឲ្យខ្ញុំទុកចិត្តបានដែរទៅអ្នកត្រូវតែសហការជាមួយនឹងខ្ញុំទៅតែបើសិនជាយ៉ាងម៉េចយ៉ាងម៉ានោះខ្ញុំធានាខ្លួននឹងសងជំងឺចិត្តអ្នកគ្រប់យ៉ាងតែខ្ញុំជឿថាគេពិតជាមិនធ្វើអ្វីឲ្យខ្ញុំខ្មាស់គេទេដំណឹងនេះមិនល្អសោះបើសិនជាស្ដាប់ឲ្យច្បាស់ទៅលោកដូចជាយកកូនស្រីរបស់ខ្ញុំទៅលោលេងឲ្យច្បាស់កន្លែងខ្ញុំនៅមិនទាន់យល់ព្រមទេចាំមើលខ្ញុំគិតមើលមួយរយៈពេលសិននឹងតែម្នាក់នោះគឺប្រាប់តែបោកវាយកមកលក់នៅក្នុងពេញឲ្យតតែបានហ្នឹងស្លាប់ហើយកូនធ្វើយ៉ាងនេះមិនកើតទេណាពីព្រោះវាខុសច្បាប់ណាកូនណែលុបចោលគំនិតនេះចេញភ្លាមទៅចាប់បានចឹងនោះតើអ្នកម៉ាក់ចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅនេះខ្ញុំបានគិតរួចមកហើយព្រោះនាងតែម្នាក់នោះវាមិនឆ្លាតទេឲ្យតែខ្ញុំប្របួលមកភ្នំពេញណាវាប៉ັດចាំហើយហើយព្រោះតែដឹងថាកូនហ្នឹងមានការឈឺចាប់ជាមួយសង្សាទើបបានជាម៉ាក់នេះណាយល់ព្រមជាមួយនឹងលោកភីប៉ុន្តែបើរឿងវាឈានដល់ដំណាក់កាលនេះទៅហើយនោះហើយយើងគួរតែបំភ្លេចចោលទៅព្រោះម៉ាក់ប៉ັດជាមិនចង់ឲ្យកូនទៅធ្វើរឿងស្អីដែលឈួតឈួតបែបនេះនោះទេហើយបានចឹងខ្ញុំមិនដឹងទេខ្ញុំនឹងទៅបោះធ្វើជាដូនជីវិញល្អជាងពេលព្រោះប្រាជ្ញាខ្ញុំជាមនុស្សមានបាបតើបានជាគ្មានអ្នកណាគេត្រូវការស្រឡាញ់កោស្មោះហើយបានហើយបានហើយរងាប់អារម្មណ៍សិនទៅព្រោះម៉ាក់ក៏ចង់ឃើញមុខនាងតៃម្នាក់នោះដែរថាតើគេមានមុខមករបៀបណាតើបានជាធ្វើឲ្យកូនប្រុសរបស់លោកភីទៅជាដកចិត្តបែបនេះណែថ្ងៃបុណ្យឆ្លងវិហារថ្មីនៅស្រុករបស់លោកភីណាម៉ាក់ក៏ទៅជាមួយដែរThank you.
ណាមចេះទៅអូចៅភូទីអីយាយស្មាត់តែអ្នកណាអូជំរាបសួរលោកយាយចាស់នឹកដៃថ្វាយព្រះនេះគឺជាមិត្តភក្តិរបស់ចៅគេឈ្មោះភ័ន្ធលោកយាយបាទការពិតទៅលោកយាយលភូនៅក្មេងតាខ្ញុំស្មាត់តែចាស់ជាងនេះចាអាយុច្រើនហើយបើថានៅក្មេងនោះក៏វាមិនត្រូវដែរអូលោកតានៅផ្ទះដែរទេលោកយាយអត់ទេទៅបាត់តាំងពីព្រឹកម្ល៉េះលោកយាយចៅបានទិញរបស់របរមួយចំនួនយកមកផ្ញើលោកយាយព្រមទាំងប្រដាប់ប្រដាធ្វើបុណ្យផងដែរលោកយាយគឺខ្ញុំសុំលោកប៉ាមកមុនហើយចាំដល់ថ្ងៃបុណ្យបានលោកប៉ាគាត់អញ្ជើញមកយ៉ាងទៀតគឺមិត្តភក្តិរបស់ចៅក៏ចង់មកលេងមុនដែរនឹងអាបានដើរមើលស្រុកភូមិរបស់យើងនឹងណាលោកយាយលោកយាយចុះណាមិនកុំឃើញនឹងតែអូគឺប្រហែលជានៅជាក្រានខាងក្រោយឯនោះហើយមកនាំគ្នាចូលមកក្នុងមកបាទលោកយាយបាទលោកយាយមន្តគឺពិតជានិភូហើយក្រាន់តែគេស្លៀកពាក់សង្ហាតែប៉ុណ្ណោះឯងនេះគេអត់និយាយរកខ្ញុំមួយម៉ាត់សោះតាំងពីពេលមកដល់គេវាយរកដាក់ខ្ញុំឬមួយក៏គេធ្វើជាមិនស្គាល់ខ្ញុំទៅណោះពិតជាប្លែកមែនទែនហើយហើយចុះហេតុអីតើបានជាមិនឃើញម្ដាយរបស់នាងរ៉េឌីមកជាមួយផងទៅតែយាយណាប្រើទឹកអណ្ដូងនេះងូតកាដៃឬក៏អត់បានមួយរួចហើយតិចសាច់ជ្រួលណាហើយក៏សុំសរសើរចំពោះរសជាតិម្ហូបក្រមុកនេះពិតជាឆ្ងាញ់ជាងម្ហូបនៅក្នុងហាងទៅទៀតនេះណាជាស្នាដៃរបស់ចៅតៃដែលនៅក្បែរនេះឯងអេពិតមែនទេលោកយាយនេះមើលទៅរូបរាងមិនសមបកាយធ្វើម្ហូបឆ្ងាញ់ដល់ថ្នាក់នឹងទេខ្ញុំនេះខ្ញុំសុំសរសើរដល់ស្មាសណាលោកយាយអូមែនហើយលោកយាយចុះលោកតាមិនជឿមកពិសាបាយទេហ៎អូគឺរវល់តែរៀបចំនៅឯវត្តជាមួយនឹងលោកចៅអធិការនឹងឯងល្ងាចបន្តិចទើបមកដល់ឆាប់ញ៉ាំទៅអេស្អីគេមិនចេះនេះគេនិយាយរកខ្ញុំគ្រប់គ្នាតែហេតុអីបានជាគេមិននិយាយរកខ្ញុំមួយម៉ាត់សោះអញ្ចឹងសំបីតែមកខ្ញុំបើគេមិនមើលដែរអេតាំងពីមកដល់ដូចជាមិនឃើញចៅភូគេនិយាយរកចៅតៃមួយម៉ាត់សោះតើគេកាត់ស្អីអញ្ចេះណោះពីអ្នកនេះតើគេមានរឿងស្អីពីមុនដែរទៅ
មែនហើយណែថ្ងៃនេះណាធ្វើម្ហូបឆ្ងាញ់ជាងរាល់ដងទៅទៀតនិងប្រហែលជាគិតថាមានភ្ញៀវពិសេសហើយមកទៅនោះចាអត់ទេលោកយាយគឺខ្ញុំធ្វើតាមធម្មតានឹងឯងនិងប្រហែលជាលោកយាយទៅតែងើបទៅឈឺទៅបានជាផ្លែកមាត់ជារាល់ដងនោះអឺនឹងហើយអឺរួចនេះដូចជាអត់បានឃើញនិយាយគ្នាជាមួយចៅភូទេអឺអត់និយាយរកគ្នាមែនឬក៏អត់ចាគឺអត់ទេលោកយាយក៏ប៉ុន្តែថ្ងៃនេះខ្ញុំសុំលោកយាយទៅផ្ទះពីថ្ងៃហើយចំណែកឯម្ហូបពេលល្ងាចខ្ញុំបានរៀបចំទុកដាក់រួចរាល់អស់ហើយពេលដែលពិសារលោកយាយយកទៅកម្ដៅបន្តិចទៅគឺបានហើយមានធុរៈអីនៅផ្ទះមែនទេទៅបានជាត្រូវសុំទៅផ្ទះពីថ្ងៃនោះគឺមានខ្លះខ្លះដែរបើអញ្ចឹងមិនអីទេតាមចិត្តចុះនិងចៅភូនិងមិត្តរបស់គេក្រំតែបាយហើយភ្លាមណាក៏លក់បាត់ទៅហើយអឺបើអញ្ចឹងនិយាយទៅហើយណា